បាទសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Mobile Star បាទថ្ងៃនេះយើងជួបគ្នាទៀតហើយបាទហើយក៏មានកលិះថ្មីថ្មីផ្លាយផ្លាយតាក់ទងនឹងការប្រើប្រាស់ទូរស័ព្ទដៃទាំង iOS និង Android យកមកបង្ហាញអ្នកនរគ្នាដែរបាទអញ្ចឹងសូមឲ្យអ្នកនរគ្នាអ្នកដែលបានចូលមើលហើយបាទសូមជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយបាទដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូបង្ហាញអ្នកនរគ្នាអំពីកលិះក្នុងការប្រើប្រាស់ទូរស័ព្ទដៃទាំង iOS និង Android បាទហើយក៏សូមថ្លែងអំណរគុណចំពោះអ្នកដែលបាន Subscribe Channel របស់ខ្ញុំផងដែរបាទបាទអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដែលបង្ហាញអ្នកនរគ្នាអំពីកលិះក្នុងការលេង style ទូរស័ព្ទដៃទាំង iOS និង Android របស់យើងគឺការលេង style dark mode នៅក្នុង YouTube វិញម្ដងបាទអញ្ចឹងនៅក្នុងវីដេអូមុនមុនខ្ញុំបានបង្ហាញអ្នកនរគ្នាអំពីរបៀបលេង style dark mode ទៅលើ Messenger ហើយនិង Facebook ទាំង Android និង iOS បាទអញ្ចឹងថ្ងៃនេះយើងជួបគ្នាម្ដងទៀតបាទដែលថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀបលេង style dark mode នៅក្នុង YouTube វិញម្ដងបាទអញ្ចឹងតើការលេង style dark mode នៅក្នុង YouTube យើងធ្វើយ៉ាងដូចម្ដេចនោះសូមអ្នកនរគ្នាបាទតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទបាទអញ្ចឹងនេះគឺជាទូរស័ព្ទដៃប្រភេទ iOS គឺ iPhone បាទអូខេអញ្ចឹងវិធីគឺមិនមែនជារឿងពិបាកទេសម្រាប់ការធ្វើ style dark mode បាទការលេង style dark mode គឺ style ពណ៌ខ្មៅនៅក្នុងកម្មវិធី YouTube បាទអញ្ចឹងមុនដំបូងយើងគ្រាន់តែចូលទៅកាន់ YouTube បាទដោយចុចប៊ូតុងសញ្ញា YouTube ហ្នឹងចុចលើវាមកបាទបន្ទាប់មកយើងមើលលើជ្រុងខាងលើបាទជ្រុងខាងលើតែមានរូបដូចជារូបមនុស្សនេះបាទអញ្ចឹងយើងចុចលើវាទៅបាទហើយយើងមើលនៅក្នុងរបាយការណ៍ងារ3នេះបាទដែលគេដាក់ថាការកំណត់លក្ខខណ្ឌប្រើប្រាស់គោលការណ៍ឯកជនភាពនិងជំនួយនិងសមត្ថស្ថាបនាបាទអញ្ចឹងអានេះដោយសារ YouTube នេះខ្ញុំប្រើជាភាសាខ្មែរអញ្ចឹងយើងឃើញជាភាសាខ្មែរបាទអូខេតោះឥឡូវយើងចូលមកដល់កន្លែងហ្នឹងហើយយើងចូលទៅកាន់ setting ដោយចុចលើវាបាទបន្ទាប់មកយើងមើលលើពាក្យថារចនាប័ទ្មងងឹតបាទរចនាប័ទ្មងងឹតបាទហើយយើងគ្រាន់តែចុចបើកវាទៅបើកមុខងារនឹងទៅបាទវានឹងចេញបាទ style dark mode ឲ្យយើងបាទគឺធ្វើប៉ុណ្ណឹងជាការស្រេចបាទធ្វើប៉ុណ្ណឹងជាការស្រេចបាទអូខេអញ្ចឹងយើងចុចលើសញ្ញាខ្វែងបិទវាទៅវិញទៅបាទអញ្ចឹងយើងឃើញថាYouTube របស់យើងគឺបាទមាន style dark mode បាទ style dark mode បាទស្អាតហើយប្លែកម្យ៉ាងដែរបាទយើងបើកមើលវា style dark mode បាទវានៅជាប់ពណ៌ខ្មៅបាទអូខេបាទអូខេនេះជាការបង្ហាញរបស់ខ្ញុំតាក់ទងទៅនឹងការលេង style dark mode នៅក្នុង YouTube សម្រាប់ទូរស័ព្ទដៃប្រភេទ iOS បាទឥឡូវយើងទៅតាមដានរបៀបធ្វើ dark mode នៅក្នុងបាទរបៀបលេង style dark mode នៅក្នុងទូរស័ព្ទប្រភេទ Android វិញម្ដងបាទអញ្ចឹងតើវាមានលក្ខណៈប្លែកឬក៏ខុសគ្នាយ៉ាងម៉េចបាទប្លែកឬក៏ខុសគ្នាយ៉ាងម៉េចនោះបាទអញ្ចឹងយើងទៅមើលរបៀបធ្វើ dark mode ឬក៏លេង style dark mode នៅក្នុងទូរស័ព្ទដៃប្រភេទ Android ទាំងអស់គ្នាបន្តទៀតបាទអូខេនេះបាទនៅក្នុងប្រភេទទូរស័ព្ទដៃ Android ការលេង style dark mode ក៏ពុំមានអីពិបាកទេប៉ុន្តែវាមានលក្ខណៈប្លែកខុសអំពីទូរស័ព្ទ iOS បន្តិចបាទអញ្ចឹងយើងអាចលេងបានដូចគ្នាប៉ុន្តែវាមានលក្ខណៈប្លែកបន្តិចដោយសារបញ្ហា version របស់ Android និង iOS ពុំដូចគ្នាទេបាទអញ្ចឹងតើការលេង dark mode នោះ
lưu tụ sạp đầy đặt một nơi khăn ông YouTube lưu tụ sạp đầy Android kết phục vụ bệnh nút dương thuộc ngọt nhé và mơ ngọt nhé môn bóng cứ dương cho tất cả YouTube tới và trật bạc lưu YouTube nắng và tọa máu dương trách từ lưu sinh nhà profile bỏ YouTube nắng được nhé và account bỏ YouTube nắng và trách lưu về máu và với trên máu phát lại mà lẹt nạ phát lại trên iOS tạch mà mạnh và hình trắng dương cho tôi can ấy và dương cho tôi can setting và tọa máu dương cho biệt thai general general và tọa mà tiết dương mưu lần này này biệt thai dark theme và chẳng dương cho ba một người dark theme năng máu và chỉ cả sạch và chẳng dương khuyên thai tụ sập đại Android và miền lệ cả này play trên calen style đặc một là con tụ sập đại tập hệ Android cứ từ lời YouTube nắng về miền lệ cả này play chiến mà lệ cả này play chiến ai ở anh tạch bạn và ai ở anh tạch bạn chẳng dân châu từ mưa mưa mà YouTube bao dướng nè và vi tranh chia đặc một rằng đối kia chẳng chẳng bạc mưa cầu bán mà ok nếu chỉ cứ chỉ cần bằng hai nhóm pi đặc biệt lên style đặc mốt là khả năng tru sạp đáy prophet android và prophet android và chẳng ok miễn tay phần đăng tế ca bằng hai đọc sống mà ông pi cả lên style đặc mốt cứ có đặt team nơi không YouTube tập hết tru sạp đại iOS nâng tru sạp đại Android và cứ miễn tại phần năng tế ở cuốn xâm rập cả tam an tu sơn á miễn không học cho con người ná có sống khăn tài phải tốt bên ấy pi mua bát tái có sống chuẩn bị lia tăng học nghề và ở cuốn bye bye.